ស្លាប់ទៅដបងណានាមានបុណ្យច្រើនស្លាប់ព្រោះទៅកើតទេវតាផ្លែណានាមានបុណ្យខ្លាំងស្លាប់ព្រោះទៅកើតទេវតាប្រអិនប្រព្រំភ្លៀមដូចធំនទាស័យដងទឹកមកក្អមអញ្ចឹងរស់ស៊ីដងទឹកឲ្យគេដើម្បីបានអង្គបានបាយហូបនៅស្រុកធូននៅក្រៀមថ្ងៃនេះពពុតយាងមកតាតាប្រាប់ថាណែវើយអាណាទៅដងទឹកអាណាទៅពង្រើពពុតសម្លាប់ចោលកុំឲ្យពពុតនឹងយាងមកអញស្អប់ព្រះនឹងណាទៅរុះស្ពានចោលកុំឲ្យមករុះស្ពានហើយមានទុកប្រមាណអូសឡើងគុកឲ្យអស់សំបីតាទុកថ្នោតកាចក៏មិនទុកដែរអូសឡើងគុកឲ្យអស់ដល់ពពុតយាងមកមកតាមផ្លូវគោកឯភ្លើងប្រងចេញឯអស់ព្រះអង្គមកដើរលើទឹកញោមព្រះអង្គដើរលើទឹកចុះដើរដីព្រះអង្គដើរលើទឹកម្ដងគង់ក្រំដើមឈើហើយដល់ទៅពេលនោះជាមួយភិក្ខុ500អង្គទៅមានពួកតាតានឹងចាំលោតមើលតាតាដែលមិនជ្រះថ្លាជាមួយព្រះនឹងថាតើណាគេទៅពង្រើព្រះនឹងទៅសម្លាប់ចោលដល់ចឹងទៅមានធនទាស័យនឹងដងទឹកឲ្យគេស៊ីឈ្នួលគេមកអមមកអមក៏លែកឃើញព្រះជ្រះថ្លាពីចង់ថ្វាយព្រះដល់ហើយនេះប៉ុន្តែតែឯងថ្វាយទៅវោវោគេសម្លាប់ចោលបើអញ្ចឹងគិតតែមិនចេះណ៎ហើយអត់ទៅដល់តែដងទឹកបានត្រឡប់មកវិញនឹកឃើញទៀតហ៎ជាតិនឹងវាក្រវាអភ័ព្វម៉ែឪក៏គ្មានបងប្អូនក៏គ្មានទ្រព្យសម្បត្តិក៏គ្មានរស់ស៊ីតែដងទឹកពង្រើគេយកមកមករស់អញ្ចឹងប្រហែលជាអញពីមុនមកមិនដែលបានធ្វើបន់ទេបានជាតិនឹងអភ័ព្វបើអញ្ចឹងឯងធ្វើបន់ម្ដងទៅចុះជួបព្រះជួបពិខុសសង្ឃហើយបើគេវាយងាប់ក៏វាយទៅប្រគេនទឹកមកក្អមហ្នឹងទៅដល់បានទឹកមកក្អមពពុតព្រះអង្គឆាន់ហើយលុបប្រភ័ក្រហុចទៅពិខុសសង្ឃចែកគ្នាឆាន់ឲ្យទាំង500អង្គហ្នឹងហើយតាតានៅពូនព្រៃកំពុងនឹងលោកមើលអាយ៉ានាងនេះយកទឹកទៅថ្វាយព្រះផងហើយនាងឯងចាំមើលណាអានោះបើដូចខ្មែរយើងថាស្គាល់ខ្ញុំបន្តិចពេកហើយនាងឯងដល់ចឹងទៅពពុតក៏ឲ្យបាតទៅអានន្ទទៅដងទឹកហើយដល់ពេលនិយាយពីអានន្ទមិនទាន់ព្រះអង្គមិនទាន់ប្រើអានន្ទទេមុនពេលព្រះអង្គប្រើហ្នឹងនាងនឹងថ្វាយអង្គមលាព្រះអង្គចេញផុតពីហ្នឹងទៅនោះតាតាស្កាត់ផ្លូវនាងនឹងជាប់វាយឯងជង្គង់កែងជង្គង់កែងតតតដួលស្លាប់មិនពេចអូចអូពេញភូមិដើម្បីគម្រាមដល់អ្នកស្រុកគេហៅថាដោយថារបិចអាកមន20ស្វាអញ្ចឹងណាដល់ឲ្យគម្រាមអ្នកស្រុកកុំឲ្យយកតម្រាតាមហើយដល់អញ្ចឹងទៅព្រះអង្គហុចបាតទៅអនន្តទៅដងទឹកអនន្តថាព្រោះរឿងទឹកហ្នឹងមិនងាប់មួយមិនទេឯងនៅស្ងៀមហ៊ានទៅនេះព្រោះងាប់ឆៅពេកមិនសោះស្លាប់ភ្លាមប៉ុន្តែនាងហ្នឹងស្លាប់មួយភ្លែតទៅកើតឯឋានសួគ៌ឯនោះភ្លាមបាត់ហើយកើតជាទេវតាឯនោះភ្លាមព្រះអង្គថាទៀតថាអនន្តទៅដងទឹកអនន្តទទួលយកបាទនៅថាតាំងពីពង្រើព្រះអង្គមកមិនដែលឲ្យព្រះអង្គប្រើបាន2ដងទេហើយឥឡូវនេះ2ដងហើយបើឯងមិនទៅទៀតព្រះអង្គប្រើលើកទី3ឥឡូវហើយបើអញ្ចឹងទៅហើយចាប់បាទទៅដល់ចុះក្នុងទឹកជាមួយភ្លឹបលើកឡើងអាទឹកជាប់គូបាទហ្នឹងវាមិនខ្ចីដាច់លើកឡើងមកដោតទឹកមកតាមប្រព័ន្ធបាទហ្នឹងជាប់ទៅវិញមកអនន្តទាញមកវាមិនដាច់ចិត្តយឺតមកទាញឯតាំងពីទឹកមកដល់កន្លែងព្រះទឹកក៏វាមិនខ្ចីដាច់ជាប់មកដូចគេអូទយោអញ្ចឹងថ្វាយបាទនឹងទៅព្រះភ្លាមព្រះអង្គទទួលភ្លាមអាទឹកនៅគូបាទនឹងធ្លាក់ឈូបូមហូវវូមកចាក់ពេញនឹងដូចទយោហ្នឹងមកព្រះអង្គសំដែងនេះអាទឹកនឹងវាហូរហូរលិចព្រៃអាកន្លែងពួកតាតានឹងពួនអស់
តាតានឹងចេះទៅស្រីខ្លួនទៅជំនះជំនះខ្លួនចេញមករកកន្លែងគុកលិចឲ្យអស់គុកតែកន្លែងព្រះនិយាយមកអង្គុយក្បែរព្រះដែរទូលិចអស់ហើយដល់អញ្ចឹងទៅកំពុងទៅអង្គុយអញ្ចឹងទៅស្រាប់តែនាងឯណោះទៅកើតជាទេវធីតាចុះមកវឹងទាំងវិមានហ្មងចុះមកដល់ពុកវិមានហន់សិនសិនតានឹងឆ្ងល់ស្អីគេក៏ហោះមកសម្បើមកដែរដល់អញ្ចឹងទៅវិមានចុះមកដល់ដីចេញស្រីទៀបអប្សរមួយពីក្នុងវិមានមកអញ្ញឹមប្រប្រៃដើរមកថ្វាយគង់ព្រះអង្គពួកតាតានឹងឆ្ងល់មើលសោកភ្នែកព្រាបពីស្អីគេចេញមកពីណាដូចផ្លែកម្ល៉េះព្រះអង្គដឹងថាតាតានឹងឆ្ងល់ហើយសួរសិននាងមកពីណានាងជាអ្វីនាងថាខ្ញុំព្រះអង្គជាធូនទាស័យដងទឹកថ្វាយព្រះអង្គមកក្អមម្សិលមិញនេះតាតានេះបាយខ្ញុំផ្លាប់តាតានេះបាយខ្ញុំផ្លាប់ម្សិលមិញដល់តែនិយាយអញ្ចឹងទៅវាអស្ចារ្យណាស់មនុស្សដែលស្លាប់ភ្លាមទៅកើតឋានសួគ៌ភ្លាមចុះមកបង្ហាញខ្លួននេះសម័យកាលដែលព្រះអង្គគង់ធរមាននៅឡើយខ្ញុំមើលគេដែរអញ្ចឹងអ្នកស្លាប់ភ្លាមទៅកើតឋានសួគ៌ភ្លាមមិនហ្នឹងបើបត់ខ្លាំងអញ្ចឹងស្លាប់ភ្លាមទៅកើតឋានសួគ៌ផ្លែតហើយមានច្រើនទៀតប៉ុន្តែកុំអាលលើកច្រើនព្រោះអាត្មាបញ្ញាសួគ៌គេដែរលោកបានទីតល់ខ្លះដល់អញ្ចឹងទៅអ្នកដែលមានបាបវិញធ្វើអំពើបាបខ្លាំងស្លាប់ព្រោះទៅកន្លែងបាបតែហ្មងស្លាប់ព្រោះទៅនរកទៅប្រែតភ្លាមបន្ទាប់មកទៀតអ្នកដែលមានអារម្មណ៍ន្ធអន្ធោយអ្នកដែលមានអារម្មណ៍ទឹកន្ទែទឹកន្ទែន្ធអន្ធោយមិនតន់បាច់ស្រាច់ចិត្តស្លាប់ទៅគេថាមនុស្សចិត្តស្លាប់មានអារម្មណ៍3 1គេហៅកម្ម2កម្មនិមិត្ត3កតិនិមិត្តទី1គេហៅកម្មអំពើធ្លាប់ធ្វើទាំងល្អទាំងអាក្រក់ញោមណាធ្លាប់ធ្វើអំពើល្អលើកដៃសពះគេយួរស្រាក់ទៅវត្តធ្វើបុណ្យស្រាប់ទៅខ្លួនឯងនឹងចេះតែលើកដៃសពះចេះតែគោរពអោនលំទោនពេលចិត្តស្លាប់ហ្នឹងចេះសោកធរចេះអីចឹងទៅហើយអ្នកណាធ្លាប់ធ្វើអាក្រក់វាយដំគ្រប់ជ្រុងធាក់ទៅលើគេចេញក្បាច់យូដូហាក់គីដូតៃខ្វាន់ដូលបុកតោក្បើហាខ្លាក្រាបទ្វា3ទ្វា8ទ្វា4ឡាប់សោះចិនចាក់សាប់ក្រាក់ជន់កកេណោបាច់ផ្កាស្វាហែកដុំខ្ចីអីចឹងទៅរៀបថាវាចេះតែចេញក្បាច់អញ្ចឹងឯងចេះតែពីលើកដៃចេញក្បាច់ចុះចេញក្បាច់ឡើងមានតាខ្លះប្រវិលឡាខ្សែផ្លែប្រវកគាត់ហើយខ្លះទៀតដៃនឹងមួលសលកជាចៅសង្ស័យកាលនៅជាគ្រូបរិញ្ញសាសឬក៏បរិញ្ញកូនចៅអីញ៉ឹងលកជាគេច្រើនតែចេះតែមួលលកជាគេហើយវាមានសលកជាអីមួលពុកមួលខ្នៅចេះតែមួលទៅណាហ្នឹងវាអេរិយាបុតទី1ផ្លែកផ្លែកពេលចិត្តស្លាប់ហើយញោមចាំចំណាំមើលណានៅក្បែរវត្តធម្មនេះចាំចំណាំមើលដល់ទៅទី2គេហៅថាកម្មនិមិត្តនិមិត្តឲ្យឃើញអំពើខ្លួនធ្វើនឹងតាំងស្រស់ដូចយើងដេកមើលទូរទស្សន៍អ្នកនៅរស់អត់ដឹងទេអ្នកចិត្តស្លាប់អ្នកចិត្តស្លាប់ដេកនេះមើលឃើញចឹងដូចមើលដេកមើលកុនចឹងហើយឧបមាថាមានអង្គណាភាសាចាស់ច្រើនជាងអាត្មាអីពេលដែលលោកចិត្តធ្វើដំណើរនិមន្តទៅលោកនឹងឃើញហ៎ដូចដេកមើលទូរទស្សន៍អញ្ចឹងអំពើយើងធ្លាប់ធ្វើល្អប្រមាណមកឃើញយើងយួរស្រាក់ឃើញយើងទូលត្រៃឃើញយើងលើកដៃថ្វាយបង្គំប៉ុណ្ណឹងគ្រឿងសក្ការៈបូជាថ្វាយពុទ្ធពធប្រសង់អូឃើញអំពើយើងធ្វើដល់តែអ្នកធ្លាប់ធ្វើបាបកម្មវាយដំច្រំធាក់សម្លាប់សម្លេះបៀតបៀនជីវិតអ្នកដទៃអីអញ្ចឹងទៅស្រាប់តែខូចសត្វទាំងនឹងវាមកផ្ដំទាវានៅឲ្យឃើញអំពើយើងធ្វើស្លោះស្លោះនឹងមកបានជាអ្នកខ្លះឃើញសត្វដែលខ្លួនធ្លាប់វាយដូចជាចន្ទកសោការិកៈស្រែកតាមជ្រូកគោខេតកៈស្រែកតាមគោអាគោនឹងវាមកស្រែកអាជ្រូកវាមកស្រែកតាមលឺដល់ព្រះ
អាហ្នឹងអារម្មណ៍ទី2ញោមអារម្មណ៍ទី3កតិនិមិត្តតំណាលត្រូវទៅអាហ្នឹងនិមិត្តឃើញកន្លែងត្រូវទៅចែកជា2អ្នកណាធ្លាប់ធ្វើបុណ្យស្រាប់តែកលែងឃើញទៅជាសួនច្បារវិមានតំណាក់ប្រាសាទវត្តអារាមអូអាហ្នឹងគេថាដូចតកើបាក់ខ្នងអញ្ចឹងជើងមកខាងតោងជាប់ខាងហ្នឹងហើយប្រឡែងជើងខាងនេះដាច់ខ្យល់បាត់ទៅកើតកន្លែងនោះហើយបើអ្នកខ្លះទៀតឃើញទៅជាគុកជាច្បាក់ជាអន្ទាក់ជាខ្នោះជាគ្នៀងឃើញកន្លែងគេវាយគេដំគេច្រំគេធាក់គេទាក់គេកាប់គេសម្លាប់គេសម្លេះគេគ្រៀវគេវះគេប្រលះគេប៉ុណត់គេពង្រត់គេបរាត់អាហ្នឹងវាឃើញកន្លែងនោះវាលោតតេនឹងទៅកាន់កន្លែងនោះវាតោងជើងមកខាងជាប់ព្រោះដល់តែវាដកជើងមកខាងពីនេះទៅដាច់ខ្យល់បាត់ទៅនៅរូបប្រែទៅហើយណែអាហ្នឹងអារម្មណ៍ទី3ចឹងបានជាកូនណាដែលប្រកែកយំខ្លាំងពេលដែលម៉ែជិតស្លាប់ទៅអាចារ្យដេញចេញមកនៅក្បែរនេះក៏មកលើសំឡេងគាត់យំគេឲ្យសោកធោះមាននិយាយខ្លះចងប្រវត្តិពីលើផងពីក្រោមផងពីជំហៀងពីមុខពីក្រោយឲ្យគ្រប់ឲ្យគាត់ងាកទៅណាក៏ឃើញព្រះដែរព្រះជួយហើយអោធោះសោកធោះនឹងសហឹងកូនណាប្រកែកយំដេញចេញក៏មកលើខ្លះអារម្មណ៍គាត់វល់វល់ព្រោះអារម្មណ៍ចង់ក្រោយទៅកាលណាអារម្មណ៍នឹងវាវល់វល់ញោមបើអារម្មណ៍នឹងវាវល់វល់ស្លាប់ទៅអាឡោះអាឡៃដីធ្លីស្រែចំការច្បារតំណាំទើបជីកជុកដីដាំពូជមាននាមមិនទាន់បានផ្លែមិនទាន់បានផ្កាដល់ថ្ងៃមរណាស្លាប់ខាន់ហូបបើអញ្ចឹងសោកស្ដាយអាឡោះអាឡៃផ្ទះសបែងកន្លែងថាវាមានតំណាក់ជំរកខ្ទមស្លាប់ទៅខ្លះអារម្មណ៍វាមកកើតផ្ទះនឹងអស់7ថ្ងៃអញ្ចឹងទៅអីអ្នកខ្លះទៀតអាឡៃដីអាឡៃធ្លីអាឡៃស្រែចំការទៅកើតជាខ្មោចយើងហៅថាពួកអមនុស្សអតិសមាននកាយ7ថ្ងៃនៅស្រែនោះទៅអីអ្នកខ្លះនៅវល់វល់ជាមួយកូនជាមួយចៅផៅសន្តានព្រៀនលៀនចែកទៀតវាមិនតាន់ដាច់អាបងបានដីលើអាប្អូនបានដីក្រោមអានេះបានជ្រូកអនុបានមន់អានេះបានលុយបានកាក់នៅកូនពៅមិនតាន់រៀបចំអស់អាឡោះអាឡៃកូនមិនតាន់ដាច់ស្រេចស្លាប់ទៅនៅវល់វល់កំណើតគេហៅថាពួកនឹងជាពួកក្រុមសម្ភវេសីសាស្ត្រដែរចឹងតែកើតបដោះអសន្ន7ថ្ងៃមកចន្លោះភពមិនតាន់តទេទៅកើតជាមនុស្សក៏មិនតាន់ទៅទេវតាក៏មិនតាន់ទៅកើតបដោះអសន្ន7ថ្ងៃសិនអ្នកទាំងនឹងហើយមកបយលសពកូនដែលកូនឃើញថាអូយអញឃើញព្រលឹងម៉ែមកប្រាប់អញថាឃើញគេហែអញយកទៅដុតយកទៅបូជាអញឃើញព្រលឹងម៉ែមកប្រាប់អូមែនព្រលឹងម៉ែទេអានឹងគឺកំណើតថ្មីបដោះអសន្ន របស់គាត់កើតជាពោនឹងព្រះសង្ឃឃើញថាលោកសកុតហើយយកជីពោមកចែកគ្នាអាចៃវាស្រែកចោចោទៅតាមជីពោខ្ញុំលោកអូចោទៅតាមជីពោខ្ញុំពួកសំឡេងចៃមិនដឹងប្រមាណមេហ្គាអេបស្ដាប់មិញបានដល់អញ្ចឹងព្រះពុទ្ធទ្រង់ញៀនដឹងខត់ភិក្ខុកំអាលចែកគ្នាទុកសិនព្រះអង្គបញ្ញត្តិច្បាប់មួយថារបស់ភិក្ខុសង្ឃបើចង់ឲ្យទៅណានារបស់ផ្ទាល់ខ្លួនណាណាឲ្យឲ្យហើយមុនពេលសកុតអាចទៅដល់កលោកសកុតហើយអត់មកហួងហែងថាអេនេះរបស់លោកតាអញរបស់លោកអ៊ំអញរបស់លោកពូអញអត់មានទេតែលោកសកុតហើយទៅជារបស់វត្តទាំងអស់ហើយទៅជារបស់សង្ឃរូបភ័ណ្ឌទុកសម្រាប់វត្តលក្ខរូបភ័ណ្ឌត្រូវសង្ឃចែកគ្នាប្រើដូចជាស្បង់ស្បែកប្រែជាពោភេទជ្ជៈអីហ្នឹងត្រូវប្រសង្ឃចែកគ្នាប្រើបណ្ឌមុននឹងចែកហ្នឹងទុកឲ្យកន្លង7ថ្ងៃសិនសិនចែកនេះក្នុងវិន័យលោកថាអាចកំបាំងតែនឹងទុកឲ្យកន្លង7ថ្ងៃអាមិនបានជាឲ្យកន្លង7ថ្ងៃព្រោះខ្លាចអារម្មណ៍ម្ចាស់គេនឹងមិនតាន់ទៅណានៅហួងឯង7ថ្ងៃហ្នឹងអញ្ចឹងហើយបានជាពុទ្ធសាសនាយើងនឹងគេធ្វើបុណ្យ7ថ្ងៃនោះមកសាហើយអាហ្នឹងអាណាប្រយ័ត្នដែរអង្គណាធ្វើចៅអធិការវត្តអីអញ្ចឹងណាបានជាពរថ្មីឯងមិនហ៊ានប្រើអញ្ចឹងណាទុកទុកអីយកចៃនៅជាពរអីខ្ញុំកណាក៏មិនដឹងដែរអានឧបមាអញ្ចឹងយោ
ហើយដល់អញ្ចឹងទៅអាឡោះអាឡៃទីកន្លែងអាឡោះអាឡៃដីធ្លីអាឡោះអាឡៃកូនចៅធ្វើឲ្យកំណត់ហ្នឹងវិលនៅ7ថ្ងៃអញ្ចឹងបានវាមានគេធ្វើបន7ថ្ងៃហើយបើនិយាយពីលទ្ធិព្រហ្មញ្ញសាសនាគេថាព្រលឹង9ដល់10ហ្នឹងទៅមិនទាន់ជុំគ្នាអាព្រលឹងរាយរងទៀតហ្នឹងវានៅថ្ងៃទី7បានវាទៅបានគេ47ថ្ងៃដែរនឹងសាសនាព្រហ្មញ្ញសាសនាអូស្ត្រូអាស៊ីជាជំនឿដើមរបស់ខ្មែរដែលមានមុនពុទ្ធសាសនានិងព្រហ្មញ្ញសាសនាគេហៅថាខ្មោចមិនទាន់ដឹងខ្លួនតរដល់ថ្ងៃទី7បានដឹងខ្លួនតែខ្លួនឯងស្លាប់បានគេសែនពេលនឹងបញ្ជូនពេបញ្ជូនឲ្យថ្ងៃទី7អានេះរឿង7ថ្ងៃវាអីចេះហើយដល់តែពេលអ្នកណាដែលមានបុណ្យស្ទើបុណ្យក៏ប្រហែលបាបបាបក៏ប្រហែលបុណ្យដូចគេនិយាយលេងណាគេថាបុណ្យក៏ធ្វើឈើក៏កាប់ស្ដាប់ក៏សម្លាប់ច្បាប់ក៏កាន់ហើយបើអញ្ចឹងបុណ្យក៏ធ្វើបាបក៏ធ្វើថ្លឹងគ្នាវាមិនដាច់ស្រេចអានឹងចូលទៅកាន់សំណាក់យមរាជដល់ទៅចូលទៅដល់យមរាជស្រួលឧបមានេះណាមែនពេលនេះញោមកុំអាចយកចិត្តទុកដាក់គាត់ឲ្យស្ដាប់សិនឧបមាថាយមរាជស្រួលថាម៉េចសួរថាយាយមកពីណាមកពីទួលតាឯងបានធ្វើបុណ្យធ្វើទានអីដែរអត់ផងនៅក្មេងថាចាំ2-3ឆ្នាំទៀតចាំចាស់ចាំធ្វើថាឥឡូវវាមិនទាន់បានចាស់ផងមិនទាន់បានធ្វើផងក៏ស្លាប់មកទៅពីនិតមើលទៅអូជេគេច្រើនធ្វើអំពើបាបច្រើនណាស់បន្តិចពេលជួយអត់បានទេមិនដៅខាងនោះហើយតានេះមកពីណាដែរទួលតាឯងហើយបានធ្វើសិលអីដែរអត់ផងថាចាំឆ្នាំក្រោយចាំចុងសិនហើយឥឡូវមិនទាន់ឆ្នាំក្រោយផងក៏ស្លាប់មកទៅពីនិតមើលទៅមើលបន់បាបអូបាបច្រើនណាស់ជួយអត់បានទេមិនដៅខាងនេះហើយនិយាយនេះមកពីណាវត្តមមហើយបានធ្វើសិលអីដែរបាន2ម៉ោងកាលពីបនផ្ទះខ្ញុំយកទៅដាច់វិញអស់អះ2ម៉ោងខាន់បាល់ជាងអស់តែខាងនោះអាចចេញរួចវិញខ្លះឲ្យយើងមកបាល់ជូនទៅវិញអញ្ចឹងដល់ទៅពេលយើងមកបាល់សួររត់នឹកអីអស់អញ្ចឹងទៅពេលដែលយើងរត់នឹកឃើញរួចខ្លួនពេលដែលយើងរត់នឹកមិនឃើញអាហ្នឹងយើងមកបាល់ក៏ជួយរត់នឹកដែរយើងមករៀបដូចម្ដាយរឿងក្នុងសត្រាម្ដាយសុបិនណាដែលគេថាផ្លឹកទៅនោះលីបាច់អស់មកបោះព្រុកដេកអស់កម្លាំងផ្លឹកទៅថាយកមកបាល់មកចាប់ព្រលឹងគាត់ទៅនោះយកទៅដល់គេសួរថាយាយឯងបានយកទៅដល់គេសួរថាយាយឯងបានធ្វើបន់ធ្វើសិលអីទេអត់បានធ្វើទៀតទេអត់អត់ដល់ទាំងអស់គេចាប់ទៅទៅបោះក្នុងម្ដាយក៏លែងឃើញអាភ្លើងទៅវាឆេះមកនោះដូចជាពលលោកអើអញមានកូនមួយរត់ទៅបួសលោកកូនអើយជួយញោមផងលោកកូនគ្រាន់តែប៉ុណ្េះផ្កាឈប់វាផុសត្រពឹកយកមកបាល់សួរថាណែយាយយើងសួរយាយថាមិនដែលមានធ្វើបន់ជុំឯងគឺមានផ្កាឈប់ត្រថាមកពីខ្ញុំនឹកឃើញកូនមានកូនមួយទៅបួសថាលោកកូនអើយជួយញោមផងក៏ផ្កាឈប់ផុសត្រអញ្ចឹងទៅអើល្អហើយអ្នកដែលមានកូនបួសវាអាចជួយបានអញ្ចឹងទោះល្មមល្មមអាចអានិសងនឹងជួយត្រកុំឲ្យធ្លាក់នរោបានចឹងយាយឯងចេញរួចទៅវិញបានហោះយកមកបាល់ជូនគាត់ត្រឡប់ទៅវិញហើយខំធ្វើបន់អាសាសល់កុំឲ្យមកកន្លែងហ្នឹងកុំឲ្យឃើញមុខជាលើកទី2យាយនឹងភ្ញាក់ដឹងខ្លួនឡើងមកហូឯងយកមកបាល់ជូនមកវិញហើយដើរប្រាប់ភៀវបួសគេរំងលោកអើយទៅបួសកូនខ្ញុំទៅបួសកូនខ្ញុំទៅដល់វត្តថ្វាយអង្គមលោកកូនសឹកមកលោកកូនសឹកមកហីហើយអាត្មាកំពុងឲ្យស្រឡាញ់ព្រោះឲ្យញោមឯងមកឲ្យអាត្មាសឹកទៅម៉េចទេសឹកមកលោកកូនសឹកមកអេអាត្មាមិនសឹកទេអាត្មាស្រឡាញ់ភ្នួនណាយកថាសឹកមកលោកឯណោះយំទឹកភ្នែកប្រព្រឹត្តអាត្មាកំពុងឲ្យស្រឡាញ់ភ្នួនមិនគេយំឯងមកប្រខំឲ្យអាត្មាសឹកអង្កាលពីលោកកូនមកបួសមុនហ្នឹងម៉ែមិនបាននាំមកបួសទេកូនឯងរត់មកបួសខ្លួនឯង
ឥឡូវកូនឯងសឹកមកឲ្យម៉ែបានធ្វើបុណ្យពោះទូលត្រៃផ្ទាល់ថ្ងៃណាកូនអូចឹងទេហ៎បានសឹកមកឲ្យម៉ែនឹងធ្វើបុណ្យពោះពិខុម្សាទៀតបានទូលត្រៃបានអីបានជាអ្នកធ្វើបុណ្យពោះឲ្យនិយាយពីខ្មោចឪពុកឆ្លាប់ទៅកើតប្រែតម្ដែលស្គាល់ចំណីអាហារផងថ្ងៃគេបុណ្យពោះពិខុនឹងអាចារ្យនាំមកទឹះបុណ្យទៅយ៉ាងកញ្ញាមនីយាទេវតាអីទៅបានដល់ខ្មោចឪពុកនោះរួចចាប់ទុកដែរម្ដាយនឹងបួសទៅកូនហើយចូលកាន់សិលអ្នកញោមមើលកដេះចូលដល់ក្នុងដៅនរុបអីមិនចេះនឹកឃើញរួចមកវិញខ្លះអញ្ចឹងអត់មានតាមួយទៀតគាត់សម័យដើមវាអត់សបោគណៈថាបានអត់សបោគណៈកលើកលោកឯងដូចព្រះគ្រូកងរៃអញ្ចឹងទេឯណោះអលងព្រឹកព្រិចនេះពេជ្ររស្មីព្រមមើលសម័យណាហៀងតោលនាលធ្លាក់អញ្ចឹងឯងគាត់បួសកូនគាត់លេងអាសបោឈើដូចបាយកចៅនៅដូងទាវអញ្ចឹងឲ្យកូនស្លៀកហើយដល់ឡកូនដើរទៅវាលាន់អាបាវកចៅនោះផ្លាច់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 គាត់ចំណាំអាលោកកូនអញផ្លាច់ផ្លាច់នឹងលោកកូនអញហើយឲ្យតែមុនមកបន់គេលឺធ្នោផ្លាច់តែដល់លោកកូនអញមកផ្លាច់ផ្លាច់ដល់ឡគាត់បានធ្វើបន់តែម្ដងហ្នឹងគាត់ឆ្លាប់ទៅធ្លាក់ទៅក្នុងនរោគគេយកទៅបោះគេសួរទៅមិនដឹងម៉ងអីសោះឆ្លើយមិនត្រូវគេយកទៅបោះក្នុងដៅនរោគស្រាប់តែវានឹកឃើញអាភ្លើងនឹងវាឆេះលឺស្នោផ្លាច់ផ្លាច់ផ្លាច់អឺដូចលោកកូនអញអឺមែនអញធ្លាប់បួសកូនម្ដងដែរគ្រាន់តែនឹកឃើញប៉ុណ្ណឹងផ្លោមចេញផុតពីនរោគនោះមករួចមួយទៀតណាញោមមើលរួចកាន់តែច្រើនដែរណាមានតាមួយនោះធ្លាប់តែជាងហានលោកម្ដងទៅដើរបាញ់សត្វអញលោកម្អងចង់ជួយតានឹងហើយធ្វើម៉េចឲ្យតានឹងរួចខ្លួនបើគាត់ធ្វើអំពើបាបទល់ចំណាស់ប៉ុណ្ណឹងហើយមិនដែលធ្វើបន់ថ្ងៃមុខថ្ងៃក្រោយគាត់បាបទៅធ្វើម៉េចឲ្យគាត់បានបន់ម្ដងទៅដើរសុំជាងហានគាត់នោះបើគាត់មិនខ្ចីដាក់មិនខ្ចីធ្វើបន់សោះដើរតាមក្រោយគាត់ណាញោមមកសុំបិណ្ឌបាតចង្ហាន់ម្ដងណាស់ណែណែលោកថៅចេញទៅណាទៅទៅអត់ទេអត់ហើយទៅណាទៅទៅលោកជាដាតាំងឲ្យញោមមកសុំបិណ្ឌបាតចង្ហាន់បានម្ចាមមកថាទៅវិញទៅលើទៅប្រយ័ត្នណាបាទទៅកុំមកលោកនឹងខ្ចីទៅលោកដើរតាមក្រោយរហូតអាសាប់នឹងផ្អើលលោកនឹងបាញ់វិញបានហ្នឹងណាលោកព្រមទៅណាមែនមកជួបបាទមនុស្សបោះតងោនឹងសួយមកបាញ់សាប់អីមិនបានសោះទៅណាផងទៅអញ្ចឹងទៅញោមបិណ្ឌបាតចង្ហាន់អញ្ចឹងបើមិនឲ្យលោកនឹងមិនតិចទេមិនខ្ចីទៅទេឲ្យតិចទៅឲ្យឆាប់ទៅផុតចាប់បាយបន្តិចឲ្យទៅលោកក្រាលកទេលក្រាលអាសនៈរបស់លោកពឹបនៅមុខនឹងភ្លាមឡើងអង្គុយឆានភ្លាមឲ្យគាត់ឃើញតើបងគាត់មិនឆ្លះខ្លាទេដល់ឲ្យឃើញលោកដូចត្រង់ឃ្លានណាដូចរឿងឆ្ងាញ់ដែរដាក់វ៉ាប់បោះទៅលោកឆានបោះអញដែរត្រេកអព្រៃអតាមក្រោយគាត់ណាប៉ុណ្ណឹងគាត់ធ្វើបន់បានណាប៉ុណ្ណឹងគាត់ដល់តែពេលគាត់ធ្លាក់នរោគទៅគេសួររកទិសតំបន់អីមិនដឹងដូចគ្នាគេបោះចូលដៅទៅវានឹកឃើញអាភ្លើងហ្នឹងពណ៌ដូចជាពណ៌លោកម្អងតាមសំបាយអញអឺអញធ្លាប់ប្រគេនលោកបានម្ដងនឹកឃើញតែប៉ុណ្ណឹងក៏ចេញរួចពីនរោគមកមួយទៀតណែអញ្ចឹងបានញោមញោមនឹងដាក់បាតលោកសម្លឹងជាពណ៌លោកថតឲ្យជាប់ក្នុងភ្នែកឲ្យបានច្រើនប៉ុះណាញោមបើថាមិនមិនទៅជាយើងបានបាត់រូបថតក្នុងភ្នែកយើងមើលទៅអញមិនក៏ធ្លាប់ដាក់បានលោកឯងក្រហមក្រហមហ្នឹងប៉ុន្តែរឿងចំណាំក្រហមហ្នឹងមានសយដែរមានញោមប្រុសម្នាក់នោះគាត់ជិះម៉ូតូកាត់ទឹកណាដល់ទៅដល់ទឹកនោះឃើញគេជិះពីប្រខាំងនោះមកគេដប់លោកគាត់គោរពណាស់គាត់ដោះមុខរួចស្រាច់គោរពស្ពះលោកបដើម៉ូតូមិនហ៊ានជិះទេដល់ពេលម៉ូតូគេមកលុយទឹកមកគេបដើគេបាត់បន្តិចៗមកដល់ទឹកគ្នាគេដប់ប្រពន្ធគេសោះគាត់ថាគេស្មៀកពាក់លឿនគាត់ស្មានដល់លោកប្រាប់មុខដោះអីក៏រົບចុះលើម៉ូតូតាមពិតគេដូចប្រពន្ធគេសោះប៉ុន្តែធម្មតាចិត្តគោរពប្រពន្ធគេប្រពន្ធទៅយើងគោរពទៅលោកគេថាយើងសម្គាល់ថាលោកអញ្ចឹងវាអាចបានអញ្ចឹងដែរហិចមានអ្នកខ្លះទៀតធ្វើបន
តាមួយនោះគាត់ធ្វើបន់បានតែម្ដងគាត់គាត់ស្លាប់ទៅធ្លាក់ទៅកន្លែងយមរាជដែរហើយយមរាជនឹងក្នុងបត្រៃ3ដកមានក្នុងទេវទូតទៅសោតអីណាញោមណាមានណារឿងអាចកំបាំងទៅនឹងបន្តិចសំដែងទៅដាក់ឆរិយាប៉ុន្តែញោមស្ដាប់ពិចារណាមើលវាមានពាក់ព័ន្ធក្នុងរឿង100ថ្ងៃដល់ពេលគាត់ស្លាប់ទៅធ្លាក់ទៅក្នុងរូបអត់ដែលបានធ្វើបន់អីថែមទៀតទៅគេសួរថាលោកតាបានធ្វើបន់អីទេអត់សោះខលនឹកមិនឃើញគេក៏យកទៅបោះក្នុងដៅនរោប៉ុន្តែមុននឹងទៅបោះយមរាជតែងតែជួយរនិតរនិតសិនក៏លោកគាត់មានធ្វើស្អាប់គាត់យមរាជនឹកឃើញអើលោកតាលោកតាឯងធ្លាប់ធ្វើបន់ម្ដងនេះកាលពីថ្ងៃប៉ណ្ណេះខែប៉ណ្ណេះឆ្នាំម្នាក់ធ្វើបន់ម្ដងហើយអ្ហ្មិចបានដឹងមកពីតាឯងជូនបន់ឲ្យខ្ញុំបានខ្ញុំដឹងបាននិយាយរឿងប្រាប់បាទតានឹងថាអើមែនធ្លាប់ធ្វើម្ដងគាត់ធ្វើបន់បានម្ដងគាត់ជូនបន់ឲ្យទាំងអស់ដល់គេជូនបន់ឧទ្ទិសដល់ប្រអិនផងប្រព្រំផងយមបាលផងចាក់តឡប់ក៏បានផងគិតទៅពីឧទ្ទិសបន់ជូនទៅឲ្យទាំងអស់បានជាយើងសូមយ៉ាងកញ្ញាមនីយាទេវតាឯនឹងយើងឃើញតែប្រែទៅមានជូនបន់កសលដល់ទេវតាប្រអិនប្រព្រំលោកជួយដឹងជាកសិនស័ក្តិសិទ្ធដល់ទៅឧទ្ទិសជូនអញ្ចឹងទៅយមរិទ្ធដឹងឮដល់យមរិទ្ធដឹងឮជួយឲ្យរនិតប្រាប់មកចេញរួចពីកន្លែងនឹងវិញឥឡូវនិយាយអ្នកដែលរនឹកមិនឃើញគេសួរទៅរនឹកមិនឃើញគេសួរសំណួរមួយគឺសំណួរដូចគ្នាគេសួរថាលោកយាយដែលឃើញទេវទូតតែទេបើយាយណាឆ្លើយទេវទូតនឹងត្រូវអានឹងចេញរួចពីកន្លែងនឹងហើយបើអង្គណាឆ្លើយទេវទូតនឹងមិនត្រូវទេអានឹងចេញអត់រួចទេហើយយាយចង់ដឹងចម្លើយអត់បើចង់ដឹងអាត្មាប្រាប់ចម្លើយបើមិនចង់ដឹងអាត្មាមិនប្រាប់ទេអាត្មាមិនទិញចាំទុកឆ្លើយទៅម្នាក់ឯងគឺយមរាជសួរសោកឲ្យយមរាជស្ដាប់ហ្មងយមរាជសួរថាលោកយាយធ្លាប់ឃើញទេវទូតអត់ឆ្លើយថាឃើញមានប្រមាណអ្វីខ្លះថាមាន5ទេវទូតពុទ្ធបរិស័ទខុសពីទេវទូតអ្នកបួសទេវទូតចេញទៅបួសមាន4ឯទេវទូតយើងមាន5 5នឹងស្អីខ្លះកូនក្មេងតូចកូនក្មេងតូចកូនងានឹងមួយមនុស្សចាស់មួយមនុស្សឈឺមួយមនុស្សស្លាប់មួយនិងអ្នកតូចមួយ5ប៉ុណ្ណឹងឯងហើយទៅឆ្លងបាន5ប៉ុណ្ណឹងចេញរួចឯងនិយាយខ្លះគាត់ថាអីក៏ស្រួលណាស់ដឹកគុណបើមកប៉ុណ្ណឹងសោះខ្ញុំកណានទិញតែមួយថ្ងៃចាំបាទទៅសូត្រឲ្យយើងរៀបស្ដាប់បានបាទតលយូបើមិនចេះពិចារណារនឹកអត់ឃើញទេតលពិចារណាទៀតពិចារណាចាំឲ្យពិចារណាថាអ្ហ្មិចមានន័យថាម៉េចកូនក្មេងតូចហ្នឹងបានវាមកវិញយើងចាស់ហ្នឹងតើមានកើតបានយើងចាស់រួចតែចាស់ហើយបានវាឈឺនេះដេញតបនេះរួចតែទៅឈឺហើយស្លាប់អញ្ចឹងមានន័យថាកើតចាស់ឈឺស្លាប់ជាច្បាប់ធម្មជាតិគ្រប់គ្នាទាំងអស់អត់មាននរណាកិច្ចផុតទេទាំងខាងឆ្វេងដៃអាត្មាទាំងខាងស្ដាំអាត្មាកិច្ចអត់ងាយផុតទេមានតែអាត្មានេះដែលអាចកិច្ចផុតអាត្មាក៏កិច្ចមិនផុតដែរប៉ុន្តែវាអត់ចង់បានមិនចង់ក៏កិច្ចមិនផុតដែរបើថាកិច្ចមិនផុតចាំទៅតាមក្រោយគេចុះគេចង់ទៅមុនហើយអត់ទៅដើមទេបើអញ្ចឹងទេពិចារណាឃើញការចេះឈឺស្លាប់បានយើងឆ្លើយរួចបើមិនពិចារណាអត់ដឹងហើយចឹងអ្នកទោសងោមិនវិញសួរញោមមួយបើឆ្លើយត្រូវប្រទៀនពិន្ទុមួយលានញោមអ្នកទោសកើតមកពីអីមកពីធ្វើអំពើអាក្រក់ហើយមែនក៏អីគុណចាស់មែនគ្រប់គ្រងតែគ្នាលោកមែន